ចាំមកផ្លែតតមកដងទៀតយើងក្រោយពីដេកឮម៉ោងរោឲ្យវាចាំមកផ្លែតដេកតិចទៀតហើយចាំមកធ្វើការធ្វើការយឺតមេកនេះក្បាលយើថ្ងៃនេះខ្ញុំខ្ជិលថ្ងៃណាក៏ខ្ញុំខ្ជិលអុយខ្ជិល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 ពេលណាទើបបាត់ខ្ជិលតើរៀនក៏ខ្ញុំខ្ជិលធ្វើការខ្ញុំក៏ខ្ជិលអុយខ្ជិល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 ពេលណាទើបបាត់ខ្ជិល ជាមួយភ្លេងកម្មវិធីកំសាន្តតខ្លួននៅក្បែរអ្នកគ្រប់ពេល